បាទឥឡូវនេះជ្រើសរើសពាក្យ4ទៀតមកបង្ហាញខាងលើនេះគឺពាក្យថាធនៈឬក៏បើដាក់វិរាមចេះប្រកបតែម្ដងទៅអានថាធុនបាទធុនហ្នឹងសំដៅដល់ទ្រព្យធននឹងឯងបាទទៀតទៅឃើញអក្សរធដែរមានម៉ូមានជើងម៉ូហើយមានឆ្កុយឡើងលើនេះហ្នឹងគឺរបាតអញ្ចឹងត្រូវនឹងពាក្យថាធរមៈអានថាធរមៈអញ្ចឹងចុះហើយបើយើងអានតាមបាលីអានថាធម្មៈឬក៏ធម្មខ្មែរជួយចិត្តអានធម្មអញ្ចឹងហើយតនេះអានធរមៈឬក៏ខ្មែរជួយចិត្តអានធរបាទនឹងអាចថាប្រែទៅថាអីគ្រឿងត្រួសត្រងណាបាទគ្រឿងត្រួសត្រងតនេះបើអានតាមខ្មែរថាចនតែបើអានថាចាក់នឹងណូច្បាស់ជាចេញច័ន្ទហើយអញ្ចឹងច័ន្ទហ្នឹងប្រែថាប្រខែឬក៏ប្រច័ន្ទហ្នឹងទៅបាទត្រូវនឹងច័ន្ទហ្នឹងដែរប៉ុន្តែមិនមែនក្លឹមច័ន្ទទេបើក្លឹមច័ន្ទទៅផ្សេងពីនេះហើយនឹងក្រោយមកគឺពាក្យថាថនិញជ័យដែលខ្មែរយើងច្រើនតែអានថាធុនជ័យប៉ុន្តែអត់ទេសូមអានធនិញជ័យចុះបាទធនិញជ័យដែរហ្នឹងខ្មែរក៏អានថាធនិញជ័យដែរមកពីធនៈទ្រព្យសម្បត្តិនេះបូកនឹងពុទ្ធិបូកនឹងជ័យជំនះអញ្ចឹងនេះខ្ញុំប្រែតាមវចនានុក្រមខ្មែរបុរាណរបស់លោកតាឡុងសៀមបាទ